Witam wszystkich. Zgodnie z zapowiedzią z poprzedniego odcinka, w dzisiejszym filmie chciałbym przedstawić krótkie fragmenty pewnej ceremonii, w której miałem okazję przypadkiem w sumie uczestniczyć. I może od razu ważna uwaga, ponieważ to była, bym powiedział, oficjalnie ceremonia chyba państwowo-religijna. Chciałem wszystkich uspokoić, że od jednego z organizatorów i prowadzących tą ceremonię dostałem oficjalną zgodę na to, żeby filmować. Z tego co zrozumiałem, to mówił, że chcą się modlić o pokój i pomyślność dla Kambodży. Nie mają nic do ukrycia i jak najbardziej mogę po prostu tą ceremonię filmować. A skąd w ogóle się tam znalazłem? Krótki wstęp. Kilka dni wcześniej, będąc na północy kraju, poznałem młodego chłopaka, który również, tak jak ja, z innego co prawda hotelu, wybrał się na safari do takiego sanktuarium słoni. No i tam go poznałem. Kilka dni później, jadąc autobusem do Siem Reap, spotkałem go ponownie. Okazało się, że jedzie właśnie do Siem Reap, chciałby zwiedzać świątynię, choć nie jest chętny zapłacić kilkudziesiąt, w sumie chyba $80 za 2 dni indywidualnego przewodnika. Zaoferowałem pomoc i tak on był zadowolony, że miał bezpłatnie przewodnika, a ja mogłem się sprawdzić w roli początkującego przewodnika i pokazać mu różne świątynie. I w drugi dzień razem byliśmy w świątyni Prekan. Okazało się, że ceremonia będzie miała miejsce na tej właśnie pokazanej budowli. Normalnie szczyt tej budowli jest płaski i wygląda dokładnie tak, jak tutaj widzimy. Jakiś coś w stylu ołtarza, jakieś kwiaty i ogólnie wielki spokój z widokiem na inne budowle. Natomiast tego dnia widać było większy ruch. Znacznie więcej funkcyjnych osób, głównie mundurowych. Też jakieś osoby zapalające świeczki. Również mnisi, którzy zaczęli przystrajać powierzchnię dywanami, przynosić dekoracje koło ołtarza, przygotowywać miejsca do siedzenia dla jakichś specjalnych gości. Cały czas kilkanaście osób chodzących, przygotowujących, kręcących się w koło. Widać było jakiś tak jakby podniosły nastrój, bardzo ładne dekoracje, mnóstwo kwiatów lotosu. Osoby sprawdzające, czy wszystko jest jak trzeba. Tu widzimy przygotowane miejsca siedzące dla specjalnych gości. Trochę później będzie widać dokładnie dla kogo, kim są ci goście. W międzyczasie również zaczęła się schodzić orkiestra. Zaczęli coś grać, rozgrzewać się i czekano na rozpoczęcie uroczystości. Ja już chyba przestanę mówić, żeby później nie przeszkadzać w uroczystości, bo niektóre elementy były bardzo fajne. Mi na przykład podobał się bardzo jednostajny, ale jednak rytm śpiewów, które były śpiewane przez prowadzącego i przez pozostałych uczestników.
มหาเลียโพអនុញ្ញាតគោរពអញ្ជើញវត្តមានប្រពន្ធពោះលោកជំទាវអុកញ៉ាបណ្ឌិតកិតិបណ្ឌិតសៀងច័ន្ទហេងបាទនឹងអ្នកម្ដាយព្រមទាំងបុត្រធីតាថ្វាយទានចេញទៀតសូមអ្នកម្ដាយនៅខាងស្ដាំមុខទៅណាបើថានេះឲ្យកូនចូលនោះបាទសូមគោរពអញ្ជើញលោកជំទាវអុកញ៉ាកិតិបណ្ឌិតសៀងច័ន្ទហេងបាទអញ្ជើញជាមួយនឹងកូនហើយអ្នកម្ដាយស្មិនស្មាតកូនចៅទាំងអស់គ្នាលោកគ្រូភ្លេងសូមថ្វាយបទសាធុការ សេរីសុភមស្បុបរៈញ៉ាំកលីជាយាទរាឯកតាមបរមសត្ថាមហាប្រសើរពុទ្ធនគរពោទាំងឡាយពីប្រការគឺទីជាយុវណៈសុខៈពលៈចូលចម្រុងចម្រើនជួបកើតចម្រើនមានដល់ក្រុមគ្រួសារលោកជំទាវបណ្ឌិតសៀងច័ន្ទហេងព្រមទាំងពលាតាព្រមទាំងកូនចៅទាំងអស់ក្រុមគ្រួសារសូមលោកបានបន្តដោយនៅពុទ្ធធម៌ពលពោទាំងឡាយគុណប្រការនេះគង់នៅព្រៀបថ្វាយទៅជាប្រការៈដតីឡើយសូមពុទ្ធធម៌ពលពោជ័យទៅចូលជំរុំចម្រើនការពារអង្គរៈទៅទៀតជួបពុទ្ធទាំងអស់សូមឲ្យមាននៅកម្លាំងចិត្តនិងកម្លាំងបញ្ញាគឺបានពុទ្ធពុទ្ធដើម្បីកញ្ចាត់ចេញបណ្ដេញចោលនៅឧបទ្រពឧបបាទលាសម្រេចបញ្ញវិទ្យគ្រប់ទីដើម្បីជួយពិភាក្សារក្សាដែនដីមហានគរយើងឲ្យមានភាពសុខសប្បាយរុងរឿងនិងមាននៅភាពសុខសន្តិភាពសូមឲ្យប្រជាជនរាជខ្មែរទាំងអស់បានរស់នៅក្នុងរលកសុខសន្តិភាពកុំបីឃ្លាតខ្លាយទៅជាប្រការៈដតីឡើយសូមអនុមោទនាសូមការរៀបចំកិច្ចពិធីមង្គលមិនផ្សាច់ដើម្បីរំដោះនៅកម្មពីវរិយទាំងឡាយក៏សូមឲ្យកម្មពីវរិយទាំងអស់នោះសូមឲ្យរំដោះរំគោះអស់អំពីដំណើរជីវិតក្រុមគ្រួសារលោកទាវជាពិសេសសូមឲ្យកម្មចាស់កម្មថ្មីទាំងអស់បាទដែលមាននៅក្នុងទឹកដីមហានគរក៏សូមឲ្យរំដោះរំគោះអស់កម្មអស់ពីវរិយបាទសូមអស់ទសបារមីវត្ថុស័ក្តិសិទ្ធិនៅក្នុងទឹកដីមហានគរទាំងមូលសូមលោកបញ្ចេញនៅឫទ្ធានុភាពនិងដេចជះបារមីដើម្បីពិភៈរក្សានិងធ្វើជាមលុបដល់ប្រជាជនរាជខ្មែរទាំងអស់សូមឲ្យរស់នៅក្រមមលុបឆាត់គឺសន្តិភាពកុំបីឃ្លាតខ្លាយទៅជាប្រការៈដតីឡើយភ្លេងរោសាนะโมตัสสะภิกขุเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขุเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขุเวโตอะระหะโตสัมมาสัมพุทธัสสะសូមជើញតាមចិត្តថាតាមខ្ញុំទាំងអស់គ្នាឧកាសាអហង្ភន្តិអ៊ិមង្ពាលោកੰចេតយ៉ាងបញ្ចបបតੰអករតੰអធិដ្ឋាមីទុតិយំពេឧកាសាអហង្ភន្តិអ៊ិមង្ពាលោកੰ
กังเจติยังปัญจปปตังเอกรตังอธิธามิตติยามเปอุกาสาอหังเพื่อนตีอิมังเปียโลกังเจติยังปัญจปปตังเอกรตังอธิธามิพนมธมกันดาลเมียงพนมบรวาจังปูนบันเตือนพนมธมจูนเตวประตปีกำเนื้ออักเนสไรสรามจูนเตวเปรียบเพลิงตึงเนรไดทวายจูนเตวเปรียบเปียเปียยกปนเรียจูนเปรียกกวงเกียไอสารสอดนาจูนเปรียกไปสรามยืงขยมจังลายควักควายกรมเรือนตีอ่อนอ่อนอังพนมจังปรำยมโสมเลียปามปีเวเรียกรรมอังพนมจังปรำเลียออเตยองพุทโธอรหังพุทธังเทอมโมนึกคนเปรียกโกประแกช่วยพองพนมปูพนมสายรุยสายเฮยองผมเดินบานฉลองเวียลนิคมนาประบาดกองจุมกำแพงยืงขยมส้มฉลองเวียลไปเวียลนิเวียลเวงอังแวงไปไกลส้มฉลองเวียลไปรุยดาลในเปียนองอุกาสาโอพานีอากีจวนนังภูปังเทวังมณีเจติยังอตกังเวรังเทสัจเจียงอธิธามีอุกาสาพอเป็ดตายยืนขยมโสมสอสาประลามหาประตปีวิเศษปนรีเนียแตงเทียนีสัตว์ทองสัมปติปะไสจังลายอมรึกชื่อพรบรมัยไกรกราเป็นหอมทมนาเอ็ดกีรมลงปีแสนโยยหายทำไปหมื่นพรเชื่อมาได้สอดองคุณเอ็ดประมาณกี่แตงเกินกว่ากี่สังมันดลกี่รีบเจียทานเอ็ดอายุโตសូមផ្ដាច់អស់កម្មពីបាបវេរាយើងខ្ញុំនៃបលោកនីលោកីគុំបីមានក្តីសៅមកទើបអស់ទាំងសុគីសលជាអិនព្រំផងព្រះយមរាជជាច្បងកេងករណាំងជាស័ក្តិសិទ្ធិកាលខ្ញុំពីក្មេងមកចេញចិនជ្រូកគោក្របីមន្ទាសម្លាប់ត្រីចាប់លក់ដូចចិញ្ប្រានជាទឹកដីសពឈើព្រៃប្របីស្រមប្រមាថខ្លួនឯងណាតួអក្ខរាបង្កើតក្រុមលឺធឿឲ្យខឹងស្អំប្រមាថដល់គ្រូអាចារ្យខ្ញុំសូមលាទោសខ្លួនដែលជាដូនហើយជាតាប្រមាថលោកមេត្តានៅបៃតានឹងរៀមច្បងទោសនោះយមពុបាល
នៅព្រះកាលលោកចាប់ចងទេវតារក្សាគ្រងគាត់បញ្ជីសង្កលតូចខ្ញុំពូនភ្នំខ្សាច់នេះណាសូមប្រាថ្នាឲ្យបានសោកប្រាថ្នាស្អាងគ្រប់មុខសម្រាប់ផ្លូវដល់ព្រះនិព្វានលេងរោ Today we talk about sound. Ite peksau pekya arahang sama samputto wejia jarana sampanno sukya tolong anuttara porisa temmek sarate santate wemek nusanang putto pekya te tang arahati kunasang yotang ពុទ្ធទាំងសិរសានៈមេតញ្ចពុទ្ធទាំងអ៊ិមេសការេអភិពោជយាមិសវកាតោពកវតាធម្មោសន្តិតិកោเอปันสกาอาปนายิกาปัจจันตังเวติตังโปเวญโยให้เตตังสวากาตาติกนสังยตธรรมังเสรสานเมียเมตัญจะธรรมังอิเมสการเรอภิโปเจยิมิสุปเดปันโน เปเกเวตาสังโฆอุจุปเดปันโนเปเกเวตาสาวกสังโฆญิยปเดปันโนเปเกเวตาสาวกสังโฆสามัยจิปเดปันโนเปเกเวตา โอยติเตียงจันตาเรโปเรสยุกิยเนอัตตาโปเรสปกเกลียเอสะเพเกเวตาสาวกสังโฆอาหุนายโยปาเจริการนายโยอนุตตรังปุญญาเทตัง Jangan rupa Iri sekara tadi Jantak liki wimian Ipirat Jak kiami tak ruwana Kihak ni kihak watum mekete โอเมียใจเย็นโดเตเวเยะละกะละวิสเมยะขะกันเตปนิยเกแต่ตอนตาสันติกิยังมุนิเวอรเวจนังสาเทวเมโสนันโต ธรรมะสเวนกาโลอายัมเปตันตาธรรมะสเวนกาโลอายัมเปตันตา
ធម្មសវនកាលោអយំពតន្តាភ្លេង ទូលព្រាបបង្គំខ្ញុំប្រកាសណាសូមលើកហត្ថាគោរពរំលឹកដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាមុនគុណគប់មហាធ្ងន់គឺគុណព្រះមេត្តាគុណព្រះបិតាគុណលោកគ្រូព្រះឧបជាលោកគ្រូព្រះអាចារ្យអនុសវណ្ណព្រះកម្មវាចាគុណទូអក្សរាទាំង33គុណទឹកគុណដីភ្លើងខ្យល់អាកាសទេវតារក្សាស្វេតឆ័ត្រសម្បត្តិរាជាធានីទីសភិរមប្រជុំឋានទាំង6មានសកទេវរាជជាព្រះប្រធានសូមគោរពរំលឹកនឹកដល់គុណទេសបារមីគ្រប់ទិសគ្រប់ទីថែទឹកថែដីព្រៃព្រឹក្សាជាដើមជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ដើម្បីនាំមកនូវភាពជោគជ័យសិរីសួស្តីសុភមង្គលវិបុលសុខដ៏ឧត្តមឧត្តមបរមសុខាមហាប្រសើរចូលកើនចម្រើនមានដល់លោកជំទាវអុកញ៉ាកិតិបណ្ឌិតសៀងច័ន្ទហេងនិងអ្នកម្ដាយព្រមទាំងបុត្រធីតានិងចៅក្នុងឱកាសរំដោះកម្មពីវេរាផ្ដាច់ឆ្នាំចាស់15រោចរនោចខែកដឹកផ្លាស់ចូលឆ្នាំថ្មីថ្ងៃ1កើតខែមិគសិក៏សូមឲ្យលោកជំទាវនិងអ្នកម្ដាយបុត្រធីតាប្រុសស្រីចៅប្រុសចៅស្រីបានអរគុណឥឡូវកិច្ចកម្មវិធីប្រកាសភូមិសួងសូមពរសូមជ័យបានចប់ហើយចឹងសូមគោរពជឿទៀវបានលោកបែភៈងាករូបប្រសង់អរគ្នាណាបាទដើម្បីរតនីប្រសង់លោកស្វាជាលោកព្រះបរិទ្ធចាំកន្លែងជួបពីអស់នេះស្មោះហើយកន្លែងចឹងកន្លែងចាំអូនឲ្យចូលមុខមកលើជួបស្ដាប់មកក្រោយคนที่ยังไงយ៉ាថ្ងៃនេះបានមកជួបចាក់តលោកកបាលទាំង4ឈោទាំងស្អាតជាងឈោបងអូនកាយសូមគិរវៈចាក់តលោកកបាលទាំង4ជាប្រមុខនៅក្នុងពិធីកិច្ចរំដោះកម្មពីវេរាផ្ដាច់កម្មឆ្នាំចាស់15រោចរនោចខែកដិកផ្លាស់ចូលឆ្នាំសូមគោរពនិងជម្រាបសួរខាងណាខាងណីមកពីណាមកពីណីបកគោប្រកាសប្រក្រាបអស់យើងខ្ញុំមកថ្ងៃនេះពិតជារំភើបអស់អង្គអារម្មណ៍របស់យើងខ្ញុំទាំង4នាក់ណាស់នៅលើទីឋានដ៏ពិសិដ្ឋនេះនៅលើព្រះពន្លាជ័យនៅមុខនៅព្រះពន្លាពីរជាន់ដ៏ស័ក្តិសមរម្យប្រពៃណាស់មិនមែននៅគេហដ្ឋានរបស់មនុស្សរាសាមញ្ញឡើយនៅទីដ៏ពិសិដ្ឋរបស់យើងខ្ញុំនៅក្នុងឱកាសនេះគឺពិតជាប្រពៃដែលមិនបោះបង់ចោលនៅទំនៀមទម្លាប់សាសនាដើមលទ្ធិព្រលឹងផ្សារភ្ជាប់ជាមួយនឹងព្រះពុទ្ធសាសនានិងវប្បធម៌ការរាយរាប់កន្លងមកនេះយើងខ្ញុំពុំអាចទទួលបានហាក់100%ទេទោះតែមានភ្នំខ្សាច់មកតំណាងឲ្យយើងខ្ញុំបានឃើញជាក់ស្ដែងសូមទានជ្រាបសាធុមានជ័យប្រពៃឧត្តមសំប្រសើរណាស់សូមព្រឹទ្ធនានិមន្តនិងអញ្ជើញប្រចាក់ទៅលោកកបាលទាំង4គេឃើញថានៅស្ដាំដៃខ្ញុំខាងក្រោមនេះធំលឿនណាស់ឥឡូវកុមារតូច
ប្រហែលឆ្នាំមុនទូយាយដល់ដៃទេឥឡូវនេះមើលអ្នកទាំងឡាយទាំង3ប្រពៃដកឧត្តមតើភ្នំខ្សាច់នេះល្អត្រឹមត្រូវហើយឬនៅលើកទី1គិតថាល្អមើលឲ្យគ្រប់ជ្រុងជ្រោយទៅមើលតើមានកំពូលកណ្ដាលសមរម្យហើយនៅប្រពៃអស់ហើយចុះមានស្បូវភ្លៀងរាំងស្នែងមានទាំងស្លឹកពោអំបែងល្អប្រសើរមានទាំងទួងខ្វាត់ខ្វៃប្រពៃមែនអត់មានទៀនមានធូបផ្កាភ្ញីទេមានទាំងធូបទៀនជាត្រួយដកឧត្តមមែនទេមានកំពូលកណ្ដាលរៀងដូចត្របកឈូកដែលនៅលើទីឋានបុរាណស្ថានប្រាសាទនានាប្រកាសមែនឬទេអញ្ចឹងសូមអញ្ជើញអ្នកទាំង3ជាមួយនឹងខ្ញុំអញ្ជើញចាប់គ្រាប់ខ្សាច់រកមើលតើយើងអាចនឹងយកនៅសេរីសួស្តីមកបានទេហើយមួយទៀតប្រសិនបើយើងរកគ្រាប់ខ្សាច់នេះមិនអស់យើងមិនអាចយកសេរីសួស្តីចេញពីក្រុមគ្រួសារលោកជំទាវនិងមហាបាសិកាគឺម្ដាយរបស់លោកជំទាវបានទេព្រមទាំងកូនចៅគឺសូមទុកនៅសេរីសួស្តីជូនគាត់ណាបាទអញ្ជើញចាប់គ្រាប់ខ្សាច់នៅស្គប់មើលបាទរកមើលនេះរៀបអស់អត់មើលយើងបើអែបយ៉ាងណាប្រត់ខាងមេរកមិនបានអស់ពាក់វេនតាមកដែរវេនតាមកក៏មើលមិនឃើញដែរប្រត់ពេកយកមកអស់គ្រាប់អូល្អណាស់មើលនេះទាំង4ស្ទាបមើលខ្សាច់នេះទៅជាត្រជុំអញ្ចឹងមានន័យថាសម្រាប់ជោគជ័យសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការជូលោកជំទាវនិងអ្នកម្ដាយព្រមទាំងបត្រាបត្រីចៅប្រុសចៅស្រីប្រពៃឧត្តមហើយមួយលើបនកសោតដែលលោកជំទាវបានបំពេញកន្លងមកដែរត្រូវតែជូនទៅដល់វីរៈកងទ័ពដែលថែរក្សានៅតាមជីដែនឲ្យបានសុខសប្បាយការពារទឹកដីយើងមែនអត់បើមែនបានអ្វីជាបន្ទូលចាប់គ្រឿងខ្សាច់នេះដើម្បីបំពេញទៅឆ្ងាយនៅចង្រៃមុខគ្រប់ទៅណាដល់យើងយកទៅចង្រៃទៅបានហើយទុកតែសេចក្តីសុខណាជោគជ័យហើយលោកអ្នកភ្លេងលេងបាត់ស្ដេចយាងលេងសាធកាឧកាសសពេទេវីរីទេវតាទាំងឡាយទាំងពួងតិតធនតាស្ថិតនៅសគីកាមេចៈនៅឯដកាមភពក្តីភូមិចៈនៅឯដភូមិភពគ្រប់សកលមណ្ឌលផែនដែនដីនៅក្នុងជ្រុងជ្រោយចន្លោះទួលខ្ពស់ភ័ស្ធរនីគិរិសិក្ខាអរតតិចៈនៅឯដលើភ្នំលើថ្មតូចធំរជុំអមោអមជ្រោះជ្រោងជុំឈរក្បាលហុងចង្ហុកមូលមកយើងនឹងពួងសួងរកអស់សាកេកាមេចារួមពេកេរិសិក្ខារតតេចានតាលឺខេវិមាននៃពេរន្តេចគិមេតរុវេ
ณกะหันเนเก หาวันทำให้แค้นแต่พวงเมียใจยันต่อเตวเวียเจลทลวิสาเปยาขาเกินเพื่อเป็นเกียรติเทินตาสันติเกยังมุนิเวรเวจนางสาเทวเมสนันตทวมเมียงสวรรกาลเราอายามเพตันตาทวมเมียงสวรรกาลทวมเมียงสวรรกาลเราอายามเพตันตาเนียมุตตาสาภิกเวตาอรหัตตาสัมมาสัมพุทธะสัจจมุงสัพเพเวตาอรหัตตาสัมมาสัมพุทธะสัจจมุตตังสัพเพเวตาอรหัตตาสัมมาสัมพุทธะสัมปณิเทนะตาปันทายตถาคตาสัจจสัพพารมยาตสัพพปารมยาตสัพพารมยาปารมยาปัญจมหาปะเรจาเกเตสาจริยาปัญจเมืองเพเวเกมเพเวกันตังเจตังอภิเนขเมนังปะเทียนจริยังโพธิปังนิหารวัจยังสัมปัญญตัยยานามปะเดเวเทียนนวโลกันตระธรรมเมเปสามเปเปเมปอนเทคนเนอาไว้แชตวาเวสาลิเยตัยสปากามตะเรสตยามรันตังปารันตังการันโตอายาสมาอานันเตเทราวิจการัญญจัตตังอุปาทเปตวังเดสตสหัสเสสจักวาเลสเตวตายาสานัมปะเดกันหันติยัญจะเวสาลิยามปเรโรเกียเมนองสตุมพิงสามพวนตันเตเวทวามพยังตระเสียเปเสปาราตันตามยานามยาเฮยานิเทพุตานิสัมมาเกตานิภูมิเบียนิเวียเยนิเวียอันตะลิเขมตังเตวมโนสัพพจิตังโพธิญาณเมียสามีสวัสดิ์อันตยานิเทพุตานิสัมมาเกตานิภูมิเบียนิเวียเยนิเวียอันตะลิเขตถาเกตังเตวมโนสัพพจิตังธรรมยังนามยังสามีสวัสดิ์เทหันตยานิเทพุตานิสัมมาเกตานิภูมิเบียนิเวียเยนิเวียอันตะลิเขตถาเกตังวมโนสัพพจิตังสังเขียงนามยังสามีสวัสดิ์เทหันโตเมียหาการุณิกาเนียทาเหตายสาเปียปานินังพระไมสาเปียปานเต้าสามโพธิมานตมังเอเตนะสายจะวายเจเนหอนตเตจะยามยังกะเลียงจะยันตาโพธิยามโมเลมสัจจานังบันตวัตโนเอวังวังวิจโยหาหิจยาสัจยมังทะเลอปราจิตปาลังเกไสเสปัทวิเปากะเรอภิเสยเกสาเปียปอดเทียนังอาเกียปัตตาปมอเตเตสนามตังสมยังกะเลียงสปะเพียตังสุหวนทิตังสขันนาวสมูหัวตายจะเสยดเพียงพระมิจาเตียขนังกายกรรมังเวียจากรรมังปเตียขนังปเตียขนังมโนกรรมังปนัยทีเตปเตียขนาปเตียขนานิวานละเพื่อนตาเทปเตียแคเนมเพียวเวโตสาเพียเมียงกะเลียงเมียงกว่าเต็มพวงจอมเอียนดานเนียระคันตุสาเปียเตเวตังสามเปียปอนเทียนเพียวเวนเนียดอยอานุเพียในเปียปอดเจียไม่จ้ารัวเปียอังสาเปียทวมเมียเวนเนียดอยอานุเพียในเปียทัวถึงปวงสาเปียสังเขียนเพียวเวนเนียดอยอานุเพียในเปียสังถึงปวงจอมเมียนดอนเนียอ้อยบานสับกาสับเวลี
សូមកូនមកជួយលើកស្លាកធ្វើដាក់ខាងក្រៅសិនដើម្បីប្រគិនទីវត្ថុសព សម្រេចចូលជាផលសម្រាប់ សូមអញ្ជើញលោកទាវលោកតាំងចិត្តផ្ដិតសទ្ធានៅក្នុងកងការមហាកុសលដែលបានបំពេញនាឱកាសពេលនេះដើម្បីរំលែកនៅមេត្តាធម៌និងបុណ្យកុសលនេះឧទ្ទិសចំពោះសពសត្វទាំងឡាយនៅក្នុងវេលវត្តសង្សារឲ្យបានទទួលនូវចំណែកបុណ្យអំពីលោកជំទាវផងបាទចឹងសូមញោមញាទាំងអស់តាំងចិត្តផ្ដិតអារម្មណ៍ចាំថាតាមខ្ញុំបន្តិច អ៊ិទាំងណូបញ្ញัง ទាំងណូបញ្ញាំង មេត្តាបេតោណัง មេត្តាបេតុណាំង ញាតៃណังហោតោ ញាតៃណាំងហោ សុខេតាហោនតោ សុខេតាហនតោ ញាតយោ ញាតយោ រីកបុណ្យទាំងឡាយរបស់ខ្ញុំ បុណ្យទាំងឡាយរបស់ខ្ញុំ សូមប្រមូលផ្ដុំឧទ្ទិសផ្សាយ សូមប្រមូលផ្ដុំឧទ្ទិសផ្សាយ ជូនដល់លោកឪពុកនិងអ្នកម្ដាយ ដល់លោកឪពុកនិងអ្នកម្ដាយ ដល់ញាតគ្រប់កាយអ៊ំមីងមៀ ដល់ញាតិគ្រប់កាយអ៊ំមីមី ជីដូននិងជីតា ដូននិងជីតា Ja byłem zadowolony, że mogłem uczestniczyć w tej uroczystości i obserwować, co się dzieje. Mam nadzieję, że materiał Was nie zanudził totalnie. Serdecznie dziękuję za obejrzenie i już teraz zapraszam na następny film. Do zobaczenia.